បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងសិក្សាមេរៀនបន្តដែលតាក់ទងទៅនឹងផ្នែករដ្ឋបាលអញ្ចឹងមុនពេលចូលទៅក្នុងមេរៀនសូមបងប្អូនជួយចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយដើម្បីទទួលបានមេរៀនល្អៗនិងពាក្យល្អៗផងដែរអញ្ចឹងកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមចូលទៅសិក្សានៅពាក្យទាំងអស់នោះដែលយើងនឹងសិក្សានៅក្នុងវីដេអូនេះបាទពាក្យដំបូងនេះយើងមានពាក្យ人事部អញ្ចឹងនៅពេលដែលបងប្អូនអានបងប្អូនត្រូវមើលសំឡេងនៃអក្សរនីមួយៗណាហើយលើកដាក់សំឡេងឲ្យបានត្រឹមត្រូវទៅតាមអក្សរបាទអញ្ចឹងដូចអក្សរនេះអញ្ចឹងយើងអានថា人事部ដែលភាសាអង់គ្លេសយើងប្រើពាក្យ HR department អញ្ចឹងពាក្យ HR នេះយើងមកពីពាក្យ human resource ធនធានមនុស្សបាទពេល HR department យើងបកជាភាសាខ្មែរយើងបកប្រែថាផ្នែករដ្ឋបាលឬក៏ផ្នែកធនធានមនុស្សនឹងឯងបាទបន្តមកទៀតយើងមានពាក្យ人事主管បាទ人事主管ដែលភាសាអង់គ្លេសយើងប្រើពាក្យ HR manager បាទអញ្ចឹងពាក្យ HR គឺមកពីពាក្យ human resource ដែលខ្ញុំបានបញ្ជាក់ពីខាងដើមអញ្ចឹងបាទអញ្ចឹងយើងគ្រាន់តែបន្ថែមពាក្យ manager មកវាคล้ายទៅជាប្រធានរដ្ឋបាល人事主管ឬក៏ HR manager អញ្ចឹងយើងមើលឧទាហរណ៍ខាងក្រោមអញ្ចឹងឧទាហរណ៍នេះខ្ញុំសរសេរថា哪一位是人事主管ដែលភាសាអង់គ្លេសយើងអាចនិយាយថា who is HRM អញ្ចឹងអក្សរកាត់របស់ HRM គឺមកពីពាក្យ human resource manager បាទប្រធានរដ្ឋបាលឬក៏ប្រធានផ្នែកធនធានមនុស្សអញ្ចឹងប្រយោគនេះតើនរណាគឺជាប្រធានផ្នែករដ្ឋបាលបាទតើនរណាគឺជាប្រធានផ្នែករដ្ឋបាលអញ្ចឹងយើងអាចបងប្អូនអាចយកពាក្យនៅក្នុងប្រយោគមកប្រើឬក៏ស្វែងយល់ពាក្យនៅក្នុងប្រយោគហ្នឹងបន្ថែមទៀតឧទាហរណ៍ពាក្យណាហ្នឹងមួយណា一位ម្នាក់ណា哪一位អញ្ចឹងប្រើថាម្នាក់ណា哪一位是អញ្ចឹងម្នាក់ណាគឺជាចុចអញ្ចឹងខាងក្រោយហ្នឹងយើងអាចដាក់មុខងារឬក៏តួនាទីមកយើងអាចបំបែកប្រយោគផ្សេងទៀតបានបងប្អូនយើងរៀនបំបែកប្រយោគមកបាទបន្តមកទៀតយើងមានពាក្យ人事助理ដែលភាសាអង់គ្លេសយើងប្រើពាក្យ HR assistant ដែលបកជាភាសាខ្មែរយើងប្រើថាជំនួយការរដ្ឋបាលចុះឧទាហរណ៍ដែលខ្ញុំបានសរសេរប្រយោគខាងក្រោមនេះខ្ញុំនិយាយថា你的工厂有没有找人事助理ដែលភាសាអង់គ្លេសយើងនិយាយថា Is your factory looking for a human resource assistant?ដែលបកជាភាសាខ្មែរយើងបកប្រែថាតើរោងចក្ររបស់អ្នកមានត្រូវការជ្រើសរើសជំនួយការរដ្ឋបាលដែរឬទេបាទអញ្ចឹងពាក្យនៅក្នុងប្រយោគភាសាចិនអញ្ចឹងកុងឆាំងប្រែថារោងចក្រនីតើកុងឆាំងប្រែថារោងចក្ររបស់អ្នកយោមេយោមានឬមិនមានចៅរក人事助理ជំនួយការរដ្ឋបាលអញ្ចឹងយើងផ្គុំពាក្យតាមអ្វីដែលយើងចង់និយាយអញ្ចឹងយើងឧទាហរណ៍មើលប្រយោគនឹងជាក់ស្ដែងគឺយើងនិយាយថា你的工厂有没有找人事助理 Is your factory looking for a human resource assistant តើរោងចក្ររបស់អ្នកមានត្រូវការជ្រើសរើសជំនួយការរដ្ឋបាលដែរឬទេបាទហើយពាក្យបន្ទាប់ទៀតយើងមានពាក្យ劳动法ឬក៏បងប្អូនខ្លះគាត់ប្រើពាក្យ劳工法 labor law ប្រែថាច្បាប់ការងារហើយនៅក្នុងនោះខ្ញុំមានប្រយោគមួយខ្ញុំនិយាយថា所有工厂都需要遵守我们的劳动法所有的工厂都需要遵守我们的劳动法ដែលមានន័យជាភាសាអង់គ្លេសយើងអាចនិយាយថា all the factories
are required to comply with our labor laws all the factories are required to comply with our labor law ដែលជាភាសាខ្មែរមានន័យថារោងចក្រទាំងអស់ត្រូវគោរពច្បាប់ការងាររបស់ពួកយើងបាទរាល់រោងចក្រទាំងអស់គឺត្រូវគោរពច្បាប់ការងាររបស់ពួកយើងអញ្ចឹង所有នេះគឺទាំងអស់工厂រោងចក្រ所有工厂រោងចក្រទាំងអស់都សុទ្ធតែ需要ចាំបាច់需要ចាំបាច់ឬក៏ត្រូវតែ遵守គោរព我们的劳动法បាទនេះថាច្បាប់ការងាររបស់ពួកយើងបាទហើយពាក្យបន្ទាប់យើងមានពាក្យ规章制度ដែលភាសាអង់គ្លេសមានន័យថា rules and regulations rule and regulation ច្បាប់និងបទបញ្ញត្តិ rule and regulation ច្បាប់និងបទបញ្ញត្តិហើយនៅក្នុងនេះខ្ញុំមានសរសេរប្រយោគមួយខ្ញុំនិយាយថា你们来这里工作时你们要了解我们的规章制度你们来这里工作时你们要了解我们的规章制度ដែលភាសាអង់គ្លេសមានន័យថា when you come to work here you should understand our rules and regulation ដែលភាសាខ្មែរយើងអាចបកប្រែថាមុនពេលដែលអ្នកមកធ្វើការនៅទីនេះអ្នកគួរតែយល់ពីច្បាប់និងបទបញ្ញត្តិរបស់ពួកយើងបាទមុនពេលដែលអ្នកមកធ្វើការនៅទីនេះអ្នកគួរតែយល់ពីច្បាប់និងបទបញ្ញត្តិរបស់ពួកយើងអញ្ចឹងយើងមើលទៅលើប្រយោគចិនហើយយើងខ្ញុំសម្រាយពាក្យមួយអញ្ចឹងបងប្អូនអាចស្វែងយល់បន្ថែមអញ្ចឹងពាក្យមុនគឺមានពាក្យ你们ពួកអ្នក来មក你们来这里បាទពួកអ្នកមកទីនេះ工作ធ្វើការ时នៅពេលចឹង你们来这里工作时នៅពេលដែលពួកអ្នកមកធ្វើការនៅទីនេះ你们要了解ពួកអ្នកត្រូវស្វែងយល់了解ចឹងខ្ញុំចង់បញ្យល់ពាក្យទៅនឹង了解ចឹងបងប្អូនត្រូវចាំថាអក្សរចិនឬក៏ពាក្យចិនដែលវាមានអក្សរឬក៏សំឡេងទី3ជាប់គ្នាអញ្ចឹងដូចពាក្យ了解អញ្ចឹងអក្សរ了គឺសំឡេងទី3អក្សរជឿក៏សំឡេងទី3ប៉ុន្តែបងប្អូនត្រូវអានពាក្យខាងមុខដូចសលាវនៅសំឡេងទី3ប៉ុន្តែយើងអានទៅជាសំឡេងទី2វិញប៉ុន្តែការសរសេរគឺសរសេរសំឡេងទី3ដដែលប៉ុន្តែការអានគឺយើងត្រូវអានទៅជាសំឡេងទី2អញ្ចឹងយើងអានថា了解ចឹង你们要了解我们的规章制度បាទដែលភាសាអង់គ្លេសយើងនិយាយថា when you come to work here you should understand our rules and regulation មុនពេលអ្នកមកធ្វើការនៅទីនេះអ្នកគួរតែស្វែងយល់និងបាទអ្នកគួរតែស្វែងយល់ពីច្បាប់និងបទបញ្ញត្តិរបស់ពួកយើងបាទហើយពាក្យបន្ទាប់យើងមានពាក្យ常规ដែលភាសាអង់គ្លេសយើងប្រើពាក្យ factory regulation បទបញ្ញត្តិរោងចក្រហើយនៅក្នុងនេះខ្ញុំមានសរសេរប្រយោគមួយខ្ញុំនិយាយថា所有常规都应该贴在通知板上所有常规都应该贴在通知板上ដែលភាសាអង់គ្លេសយើងនិយាយថា all the factory regulations should post on the information board all the factory regulation should post on the information board តែភាសាខ្មែរយើងមានន័យថារាល់បទបញ្ញត្តិរបស់រោងចក្រគួរតែដាក់ឬក៏បិទនៅលើក្តារព័ត៌មានបាទអញ្ចឹងយើងស្វែងយល់ពាក្យនៅក្នុងប្រយោគនឹងជាភាសាចិនអញ្ចឹង所有ហ្នឹងគឺទាំងអស់ឬក៏ទាំងស្រុង常规បទបញ្ញត្តិរោងចក្រ都是តែ应该គួរតែធានឹងប្រែថាបិទបងប្អូនបិទ贴在បិទនៅណា贴在通知板上បិទនៅលើក្តារព័ត៌មានអញ្ចឹងពាក្យ通知នឹងប្រែថាជូនដំណឹងបងប្អូន通知ជូនដំណឹងដល់ពេល通知板ហ្នឹងគឺក្តារ通知板ក្តារព័ត៌មានអញ្ចឹងដូចជាពាក្យ贴在通知板上បិទនៅលើក្តារព័ត៌មានបាទដែលភាសាអង់គ្លេសយើងនិយាយថា all the factory regulations should post on the information board រាល់បទបញ្ញត្តិរបស់រោងចក្រទាំងអស់គួរតែបិទនៅលើក្តារព័
ព័ត៌មានបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានប៉ុណ្ណឹងពាក្យហើយសង្ឃឹមថាបងប្អូនបើកមើលវីដេអូនេះហើយនឹងវឹកហាត់អានតាមឬក៏បងប្អូនមានចម្ងល់អីអាច comment សួរនៅក្នុងវីដេអូនេះបានអញ្ចឹងទេសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូបន្ទាប់再见